team សក់ឆេះសក់ឆេះឃើញស្អាតស្អាតចឹងឯណាតែឆេះញាក់ទឹងតែដាក់ខ្មៅថ្ងៃមុនឯណាឥឡូវដាក់ពណ៌នេះចេះចេញដែរធ្លាប់ស្អិតសក់ឆេះសក់ដោយសារលាបសក់ពណ៌នេះសក់ខ្ញុំការលាបពីមុនណានិយាយពីថាឆេះសាហាវហើយខ្ញុំថែមមកដើមវិញតម្រាំតែស្អាតឥឡូវហ្នឹងចាប់ដើមលាបអីហើយចេញពណ៌ស្អាតខ្លាំងមែនតើអីដែលខ្ញុំពេញចិត្តហើយអីដែលសំខាន់ហ្នឹងគឺអត់ខូចសក់ខ្ញុំទេតោះឥឡូវមកមើលពីជំហានរបៀបថែរក្សាសក់ដើម្បីទទួលបានសក់ស្អាត smooth អីដែលសំខាន់នៅពេលដែលលេងពណ៌សក់វាអត់សូវខូចខ្លាំងដូចខ្ញុំទេសក់ខ្ញុំខូចតិចបំផុតហ្មងទីមួយហ្នឹងគឺការរើសាឡននៅពេលដែលអ្នកទាំងអស់គ្នាចង់លាបសក់គឺនេះលាបកន្លែងធម្មតាធម្មតាចង់បានខ្ញុំ recommend ខ្ញុំទៅហាងពេលណាក៏ឆេះសក់ដែរយីមែនលាបអស់2 300ក៏នៅតែឆេះសក់ដែរតែនេះខ្ញុំលាបអស់តែ30 40រៀលតែសក់ស្អាតហើយអត់សូវខូចទេហើយទីពីរហ្នឹងខ្ញុំប្រើប្រាស់ជាមួយនឹងប្រេងដូងនៅក្នុងការថែរក្សាសក់របស់ខ្ញុំណានេះនៅពេលដែលខ្ញុំលាបហើយបានមួយថ្ងៃហ្នឹងខ្ញុំមកប្រើប្រាស់ជាមួយនឹងប្រេងដូងលាបឲ្យសព្វក្បាលហើយអប់ទុករយៈពេល1ម៉ោងទៅ1ម៉ោងកន្លះទុកកាន់តែយូរគឺកាន់តែល្អហើយខ្ញុំប្រើប្រាស់ជាមួយនឹងប្រេងដូងពីសិប្បកម្មលំអងណាអ្នកទាំងអស់គ្នានិយាយទៅគឺ3 in 1ហ្មងប្រើបានទាំងលើខ្លួនលើមុខនិងលើសក់អីដែលសំខាន់នៅលើសក់ប្រើបានច្រើនហើយអត្ថប្រយោជន៍ក៏ច្រើនដែរនេះពីបទពិសោធន៍ខ្ញុំប្រើផ្ទាល់នៅពេលដែលខ្ញុំធ្វើអញ្ចឹងហើយសក់ខ្ញុំអត់សពងទេហើយមិនបាច់ភ័យថាប៉ះពាល់អីទេព្រោះដោយសារជាប្រភេទប្រេងធម្មជាតិសុទ្ធ100%អញ្ចឹងអាចលាបលើក្បាលឲ្យជុកជុកទៅលាបកាន់តែច្រើនកាន់តែល្អហើយអីដែលសំខាន់ទុកកាន់តែយូរគឺកាន់តែល្អហ្មង។